Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Allah subhanahu wa ta'ala បានរំលឹកប្រាប់យើងទាំងអស់គ្នាក្នុងនាមជាឧម្មត់នប៊ីយើងមូហាម៉ាត់ស៊ុលឡាហ៍សាឡាំជុំវិញបញ្ហាជីវិតរស់នៅលើលោកីនេះគ្រាន់តែជារឿងមួយបណ្ដោះអាសន្នដែលទាមទារឲ្យអ្នកមូស្លីមគ្រប់គ្រប់រូបដែលយើងនៅមានឱកាសនេះធ្វើម៉េចក៏ដោយកុំឲ្យពេលវេលាកន្លងផុតទៅហើយយើងបែរទៅជាមិនបានត្រៀមខ្លួនឲ្យល្អហើយយើងខកមួយជីវិតហើយមានន័យថា កាលណាអល់ឡោះយកយើងទៅវិញហើយគឺចាប់ហើយថ្ងៃនេះលនសុំរំលឹកនៅក្នុងអាយត៍មួយនៅក្នុងសូរ៉ាអល់ហាឌីតអាយត៍ទី28 ដល់អល់ឡោះបានរំលឹកនិងមានអត្ថន័យសម្រាប់យើងទាំងអស់គ្នាក៏ដូចជាមនុស្សលោកទាំងមូលផងដែរថាអ៊ីអ្លាមូអាន់ណាមលហាយាតុឌុនយ៉ាលាអ៊ីបុនវ៉ាលាហ៊ុនវ៉ាហ្ស៊ីណាវ៉ាតាហ្វាគ្រុមបៃណាគុំវ៉ាតាកាស៊ុរុមហ្វីលអំវ៉ាលីវ៉ាលអូឡាតមានន័យថាចូលពួកអ្នក ជ្រាបចុះថាសំដៅមកលើមនុស្សលោកទាំងឡាយចូលអ្នកដឹងចុះថាពិតប្រាកដណាស់ជីវិតលោកីនេះគឺគ្រាន់តែជាការលេងសើចសប្បាយហើយជាការបោកបញ្ឆោតហើយនឹងជាការតុបតែងលម្អតែប៉ុណ្ណោះអញ្ចឹងអល់ឡោះជាម្ចាស់បានរំលឹកប្រាប់ហើយម្ចាស់ដែលជាអ្នកបង្កើតឌុនយ៉ានេះប្រាប់យើងទាំងអស់គ្នាថាឌុនយ៉ានេះគ្រាន់តែជាកន្លែងលេងសើចតែប៉ុណ្្នឹងទេ ហើយនឹងបោកប្រាស់មនុស្សតែប៉ុណ្ណោះប្រសិនបើអ្នកនោះមិនគិតគូរមិនពិចារណាឬក៏មិនប្រតិបត្តិនៅអ្វីដែលឡោះបង្កប់ប្រើអញ្ចឹងមានន័យថាជីវិតរបស់អ្នកមានជំនឿគឺមានតម្លៃដូចយ៉ាងនេះប៉ុន្តែសម្រាប់អ្នកឲ្យមានជំនឿឬក៏ជំនឿមិនពិតប្រាកដឬក៏មានឈ្មោះជាអ្នកមានជំនឿតែមិនប្រតិបត្តិនៅអ្វីដែលឡោះបង្កប់ប្រើគាត់នឹងខាតបង់ហើយព្រោះឡោះថាគ្រាន់តែជាការបោកប្រាស់ អល់ឡោះបានបន្តទៀតថាវតាហ្វាគុរុមបៃណាគុមហើយជីវិតលោកីនេះវាគ្រាន់តែជាកលែងដែលពួនឯងអួតគ្នាតែប៉ុណ្្នឹងទេអួតដាក់គ្នាទៅទុនយ៉ាងនេះហើយយើងសង្កេតមើលថាអួតដាក់គ្នាមិនអត់អល់ឡោះបានបន្តទៀតថាវតាកាសុរុមវិលអំវ៉ាលីវ៉ាលអូឡាតហើយនឹងប្រឡងប្រជែងគ្នារឿងលុយកាក់និងទ្រព្យសម្បត្តិជាមួយនឹងរឿងកូនចៅតែប៉ុណ្ណោះឯងអញ្ចឹងអ្នកខ្លះក៏អួតថាគាត់ពូកែ ខ្ញុំជាពូជដែលល្អខ្ញុំជាពូជដែលអស្ចារ្យនៅលើដុនយ៉ានេះបានតែប៉ុណ្្នឹងដល់ថ្ងៃគេសែងទៅអស់និយាយរឿងពូជហ្នឹងហើយអ្នកខ្លះក៏ថារេដោយសារកូនខ្ញុំនេះកូនល្អគាត់និយាយពូជខ្ញុំល្អកូនមកល្អឬក៏ខ្ញុំនេះជាអ្នកមានទ្រព្យសម្បត្តិតពូជតពងមកហើយដល់ទៅពេលគេសែងទៅអាអួតហ្នឹងនៅឯណាអល់ឡោះចង់រំលឹកប្រាប់អញ្ចឹងដល់ពេលគេសែងទៅលែងមានអួតហ្នឹងអញ្ចឹងអល់ឡោះថាជីវិតលោកីពិនហ្នឹងឯង អល់ឡោះបានបន្តថាកាម៉ាសាលីរ៉ៃសិនវាប្រៀបបានដូចជាទឹកភ្លៀងដល់អល់ឡោះបង្ហូរពីលើមេឃមកអាយ៉ាបលគូហ្វារ៉ាណាបាតូហ៊ូពេលដែលភ្លៀងចុះមកសពបែបយ៉ាងមកលើផែនដីនេះធ្វើឲ្យកសិករជាអ្នកដាំដំណាំឬក៏អ្នកដាំស្រែចម្ការនេះសុបាយរីករាយនៅដំណាំរបស់គាត់នោះល្អប្រកាសជាសុបាយពេលដែលដំណាំកំពុងតែល្អអល់ឡោះថាស៊ុមម៉ៃយ៉ាហ៊ីយូហ្វាតារ៉ាហ៊ុមមុស្ហ្វារ៉ា ក្រោយមកវាក៏ស្រពូនទៅវិញអល់ឡោះឲ្យស្រពូនទៅណាស្រពូនទៅអ្នកឯងនឹងបានឃើញថាវាឡើងពណ៌លឿងបន្តិចម្ដងបន្តិចម្ដងមានន័យថាវាងាប់ហ៎ចាប់ដើមងាប់ហ៎សុំម៉ៃអាគូនហូតមកបន្តមកវានឹងคลายទៅជាជាសំរាមជារបស់មានថាវាងាប់ទៅវាស្ងួតស្វួតទៅវាទៅជាសំរាមហ៎អានេះជីវិតលោកីវ៉ាហ្វិលអាគីរ៉ាទីអាហ្សាបុនស៊ីឌីតហើយដល់ថ្ងៃអាគីរ៉ាត អ្នកដែលភ្លេចនេះណាភ្លេចតែគឺលោកីនេះវាអស់ចាវាស្រស់បំប្រងមើលទៅប្រហែលជាអមតៈអីមើលទៅថ្ងៃក្រោយទៅគឺទទួលលទ្ធនកម្មដល់មហាសែនឈឺចាប់បំផុតធ្ងន់ធ្ងរបំផុតវ៉ាម៉ាហ្វីរ៉ាទុំមីនអល់ឡោះវ៉ារីឌវ៉ាណាហើយសម្រាប់អ្នកដែលមានជំនឿវិញគឺអល់ឡោះនឹងទទួលបាននឹងការសន្តោសប្រណីពីអល់ឡោះហើយនឹងការរីដោពីអល់ឡោះហ៊ុសុបហានជាម្ចាស់អល់ឡោះបានបញ្ចប់នៅក្នុងអាយ៉ាទី28នេះថាវ៉ាម៉ាល់
ដូច្នេះកាលនេះតវ៉ាបងប្អូនបណ្ដាមូស្លីមទាំងអស់យើងដឹងហើយថាជីវិតរបស់មនុស្សលោកីនេះប៉ុណ្្នឹងឯងសាកអង្គុយសញ្ជឹងមិត្តចាស់សញ្ជឹងគិតមើលចាស់
tu bai nak nong mien thanan raksa khpuh pon man ka doy chong banchap jeung saing doy khnie te tu bai nak nong khlai te chi nak mien ho hie ya na ka doy ko chong banchap keu ka fan ta bai chum samrab manuh pro hai manuh srei ta 5 chum te doichneh vi mon kua na teh trung thai anh kran ba na leu dunya ni kom ai vi at ban ju te neh vi at ban ju te chong Allah ban prab hai ta prayat chanh ba dunya ni វាល្អវាស្រស់បំប្រងវាមានវិឡាវាមានផ្ទះវាមានអីសពបែបយ៉ាងរបស់ទំនើបតែវាមិនទៅជាមួយយើងទេអ្វីដែលទៅជាមួយយើងយើងប្រឹងប្រែងធ្វើដូចជាសពថ្ងៃនេះមកនេះពេលនេះប្រឹងសម្រាប់យ៉ាងប្រឹងធ្វើឥបាដាហ្នឹងទៅជាមួយយើងហើយទៅវត្តសង្កេតមកយើងហ្នឹងទៅជាមួយយើងហើយចឹងសូមទុកពេលវេលាខ្លះដើម្បីពិចារណាការរស់នៅទុនយ៉ានេះបើមិនដូច្នោះទេយើងប្រកាសជាចាញ់បោកទុនយ៉ាហើយហើយកាលណាបើចាញ់បោកទុនយ៉ាអ្នកដែលចាញ
ហើយបន្ថែមការធ្វើអ៊ីបាដាជាមួយអល់ឡោះព្រោះការស្លាប់លឿនណាស់ដែលមិនអាចនឹងណាមួយធានាបានទេមិនអាចតែទេលិនរដូវសុខភាពល្អមិនទាន់ស្លាប់ទេអត់ទេឬក៏លិនដល់ក្មេងណាដូចមិនទាន់ដល់អាយុទេអត់ទេ ណែអត់ទេអញ្ចឹងកន្លែងនេះលិនរំលឹកសម្រាប់ខ្លួនឯងលិនក៏ដូចជាពូមួយស្លាមទាំងអស់ថាសូមកុំមើលដុនយ៉ានេះកន្លែងជាអមតៈអស់សោះយើងប្រឹងប្រែងដើម្បីកន្លែងអមតៈរបស់យើងគឺថ្ងៃអាក្រាតហើយយើងសូមដល់អល់ឡោះជាម្ចាស់ឲ្យយើងទាំងអស់គ្នាឋិតនៅក្នុងចង្កោមអ្នកដែលបានសូរគរមអល់ឡោះទាំងអស់គ្នាហើយថាវ៉ាសលនប៊ីញ៉ាមូហាំម៉ាឌីវ៉ាអាលីវ៉ាសលបៃម៉ៃនសាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតា